ស្វាគមន៍មកកានដំណឹងអន្តរជាតិ Update Today លោកប្រធានតបតី Volodimir Zelensky ចောက်ទៅលើកទឹកចិត្តទាហាននៅក្នុងសមរភូមិជុំមុខនឹងក្មៃក្មែងកណះរុស្ស៊ីបង្កើនការវាប្រហារតាមដានអាច នៅពេលថ្មីៗនេះប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានចូលទៅសមរភូមិជុំមុខនៅក្នុងដបនខូបែនដោយផ្ទាល់ដើម្បីលើកទឹកចិត្តដល់កងកម្លាំងដែលកំពុងតែតស៊ូប្រយុទ្ធការការពារទឹកដីពីការឈ្លានពានរបស់រុស្ស៊ី ប ban ្រព le ័ន្ធផ្សព្វផ្សាយរបស់មានរយទើបានបន្តឲ្យដឹងថានៅថ្ងៃប្រហោះម្សិលមិញលោកប្រធានាធិបតីបានចុះទៅពោះទីបញ្ជាការមួយកន្លែងរបស់មេតបកំពូលអ៊ុយក្រែនហើយលោកបានថ្លែងអមដោយគុណយ៉ាងជ្រាលជ្រៅដល់ទីហានខ្លួនចំពោះការលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីប្រទេសជាតិនៅថ្ងៃដដែលនោះលោក Zelensky បានធ្វើដំណើរទៅកាន់ស្ថានីយ៍រថភ្លើងក្រោមដីនៅក្នុងទីក្រុង Kyiv ផងដែរដែលទីនោះគឺកំពុងតែប្រាស្រ័យជាសាឡារៀនសម្រាប់សសានុសិស្សជាពិសេសកន្លែងជោគកោនរបស់គូម៉ាទុយទុយ ជាស្ដែងនៅសាលារៀននៅក្នុងស្ថានីយ៍រថភ្លើងក្រមដីនេះត្រូវបានអ៊ុយក្រានសាងសង់ឡើងតាំងពីខែសីហាមកដើម្បីឲ្យកុមារអ៊ុយក្រានចូលសិក្សានៅក្នុងថ្នាក់រៀនវិញគណៈសង្គ្រាមបានរៀបរៀងដល់ការសិក្សារបស់ក្មេងៗជាច្រើនខែបន្តពេលនេះដំណើរកសនកម្មរបស់លោកសេឡែនស្គីមកកាន់សាលារៀនកុមារកាលពីថ្ងៃប្រហោះគឺស្រោពែទៅរុស្ស៊ីកំពុងតែបង្កើនការវាយ៉ាងសន្ធប់តាមដែនអាកាសយ៉ាងណាមិញនៅក្នុងបទរាយការណ៍ថ្មីពី ಮಂತ್ರಿ អ៊ុយក្រានបានដឹងថាពលរដ្ឋ Civils យ៉ាងហោចណាស់2នាក់ទៀតឲ្យ bạn bắt, bắt bong chỉ vật ក្រោយការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីមកកាន់ដំបន់ដូណេកនៅថ្ងៃប្រហ ੱਸ ម្សិលមិញនៅក្នុងនោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកលីម៉ែនកូបានបញ្ជាក់ថាមានមនុស្ស10នាក់បានរងរបួសហើយមានសមាជិកក្រុមសាសនា3នាក់កំពុងតែជាប់ក្រោមគំនោរអាកាសនៅឡើយទេសូមរំលឹកថានៅគណៈនេះប្រទេសអ៊ុយក្រែនកំពុងតែស្ថិតនៅក្នុងរដូវរងាដែលមានការធ្លាក់ព្រិលជាប្រចាំថ្ងៃហើយរុស្ស៊ីក៏កំពុងតែបន្តការវាយប្រហារតាមផ្លូវអាកាសយ៉ាងសន្ធាប់ដោយសង្ឃឹមថាអាចនឹងកាត់ប្តាច់ប្រព័ន្ធធម្មពលអាកាស របស់អ៊ុយក្រែនបានយ៉ាងណាមិញនៅក្នុងរដូវធ្លាក់ទឹកកកនេះអ៊ុយក្រែនក៏បានត្រៀមប្រព័ន្ធការពារដានអាកាសរួចរាល់ហើយដែរគណៈកាវិយប្រហារពីរុស្ស៊ីនេះត្រូវបានលោកសាលែនស្គីរំពឹងទុកជាមុនរួចទៅហើយនោះ អាមេរ well well the ិកអំព so, like so ាវនាវឲ្យការពីជនស៊ីវិលនៅកាហ្សាគណៈកម្មកាចរចាបត់ឈប់បាញ់កັນតែមានភាពតានតឹងនៅពេលថ្មីៗនេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានប្រាប់ទៅកាន់អ៊ីស្រាអែលឲ្យធ្វើយ៉ាងណាការពីសវត្ថិភាពបពរតប៉ាឡេស្ទីននៅកាហ្សាមុនពេលចាប់ផ្តើមប្រតិបត្តិការយោធាបន្តគណៈកម្មកាចរចាពញៀពេលបត់ឈប់បាញ់កັນតែមានភាពតានតឹងប្រភពពីសារព័ត៌មានរយទើបបានបន្តថាស្របពេលដែលគណៈកម្មការចរចាពីប្រទេសកាតានិងអេហ្ស៊ីប កាន់តែមានការលំបាកមន្ត្រីទូតជាន់ខ្ពស់របស់สหហរដ្ឋអាមេរិកលោកអែនតូនីប្លេគិនក៏បានធ្វើដំណើរទស្សនកិច្ចលើកទី3ទៅកាន់ប្រទេសអ៊ីស្រាអែលនៅក្នុងបទថ្លែងការនោះរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះបានមានប្រសាសន៍ថារដ្ឋាភិបាលវ៉ាស៊ីនតោនបន្តប្តេជ្ញានឹងគាំទ្រសិទ្ធិអ៊ីស្រាអែលក្នុងការការពារប្រទេសខ្លួនប៉ុន្តែអាមេរិកក៏សូមជំរុញឲ្យអ៊ីស្រាអែលអនុវត្តតាមច្បាប់អន្តរជាតិនិងធ្វើយ៉ាងណាការពារពលរដ្ឋឆ្លលត់ត្រង់ផងដែរនៅពេលប្រតិបត្តិការយោធាចាប់ផ្ដើមជាថ្មី ស <cey cười> ារបស់លោកប្រធានាធិបតីជូបៃដិនបង្ហាញពីការផ្លាស់ប្តូរគោជំហររបស់លោកជូបៃដិនដែលកន្លងមកគ្រប់គ្រងអ៊ីស្រាអែលកំតិកក្រុមហាម៉ាស់ហើយការផ្លាស់ប្តូរជំហរនេះគឺដោយសារតែករណីស្លាប់នៅតំបន់ហ្គាហ្សាមានការកើនឡើងយ៉ាងឆាប់រហ័សស្ទើរតែមិនគួរឲ្យជឿសូមរំលឹកថាមកដល់ពេលនេះប្រជាជនប៉ាឡេស្ទីនជាង15,000នាក់ហើយបានបាត់បង់ជីវិតដែលនៅក្នុងនោះមានកុមារជាង6,000នាក់ អំឡុងការទម្លាក់គ្រាប់បែកឥតសំចៃលើមន្ទីពេទ្យសាលារៀននិងផ្ទះសម្បែងនានានៅក្នុងតំបន់កាហ្សាក៏បានធ្វើឲ្យមនុស្សជាង7000នាក់បាត់ខ្លួនផងដែរដោយចំណុចនេះគេបានរំថាសាកសពរបស់ពួកគេត្រូវបានកប់ក្រោមគំនរអគីបបាក់បាយទៅហើយ ជប៉ុនសំដែងក្តីបារម្ភគណៈអាមេរិកបន្តប្រាស្រ័យយន្តហោះ Osprey ដែលផ្ទើបនឹងជួបប ጣ វៈហេតុធ្លាក់ស្លាប់មនុស្សនៅថ្ងៃសោកនេះអ្នកនាំពេរដ្ឋាភិបាលកម្ពុជារបស់ជប៉ុនលោក Matsuno បានមានប្រសាសន៍ថារដ្ឋាភិបាលជប៉ុនមានក្តីបារម្ភយ៉ាងខ្លាំងបំផុតចំពោះសវត្ថិភាពក្នុងការប្រើប្រាស់យន្តហោះ Osprey គណៈយន្តហោះកូនកាត់នេះជួបប ጣ វៈហេតុជាថ្មីបណ្តាលឲ្យស្លាប់មនុស្សម្នាក់និងបាត់ខ្លួន7នាក់យោងតាមសារព័ត៌មាន Reuters ជប៉ុនដែលជាដៃគូយុទ្ធសាស្ត្រដ៏សំខាន់របស់អាមេរិកបានធ្វើការសំណុំព ឲ្យផ្អាកការប្រើប្រាស់យន្តហោះ Osprey V22 បន្តក្រោយកើតឧប្បត្តិហេតុហេតុជាថ្មីព្រោះយន្តហោះនេះហើយសង្ស័យថាយន្តហោះនេះមានបញ្ហាផ្នែកសវត្ថិភាពជាក់ស្ដែងនៅថ្ងៃពុទ្ធសប្តាហ៍នេះយន្តហោះ Osprey មួយគ្រឿងបានធ្លាក់នៅក្នុងតំបន់ភៀកខាងលិចនៅប្រទេសជប៉ុនហើយជ្ញាមមសមត្ថជប៉ុននៅទីនោះបានអះអាងថាមនុស្សម្នាត្រូវបានរកឃើញហើយរូបគេបានបាត់បង់ជីវិតនៅក្នុងកាល័យការហេតុហើយការឆ្លងជ្រាវរោគរោគមនុស្ស7នាក់ទៀតគឺកំពុងតែបន្តធ្វើណាស់ហើយទេ ពាក់ព័ន្ធទៅនឹងសម្ពោធរបស់ជប៉ុននេះមន្ត្រីបញ្ញាកានបានឆ្លើយថានៅក្នុងគណៈនេះអាមេរិកនៅតែប្រើប្រាស់យន្តហោះ Osprey បន្តទៀតហើយมันទាន់មានបញ្ហាផ្លូវការឲ្យប្រាកដប្រតិបត្តិការយន្តហោះប្រភេទកូនកាត់នេះនៅឡើយទេ។ សោមជម្រាបជូនថាការប្រាស្រ័យយន្តហោះ Osprey នេះគឺមានភាពចម្រុងចម្រាស់ជាយុមមកហើយរវាងជប៉ុននិងអាមេរិកកណៈភិគីជប៉ុនតែងតែសម្តែងក្តីបារម្ភចំពោះសវត្ថិភាពក្នុងការប្រាស្រ័យយន្តហោះប្រភេទនេះយ៉ាងណាមិញសហរដ្ឋអាមេរិកយន្តហោះកូនកាត់ Osprey គឺជាយន្តហោះយោធាល្បឿនលឿនដល់ខ្លាំងខ្លាដែលត្រូវបានចាត់តោគថាគឺជាទ្របសម្បត្តិដ៏សំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសជប៉ុនសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជីត Update Today